ពេលមកដល់ពីកំពង់ឆ្នាំងអីក៏អស់ដែរយ៉ាអូក៏អស់ហើយក៏ខានញ៉ាំម៉ាក់ទឹកដែរធ្វើតៅហ៊ូផងធ្វើទឹកដោះអាល់ម៉ុនផង នៅធ្វើប្រេងដូងត្រចៀកផងអូយច្រើនណាស់ម៉ែរៀបចំបន្លែអីសម្រាប់ញ៉ាំហើយការធ្វើទាំងអស់មានតែទឹកដោះអាល់ម៉ុនទេដែលស្រួលធ្វើជាងគេហើយបើតៅហ៊ូគឺរឿងពិបាកហើយបើយ៉ាអូក៏មិនពិបាកម៉ានដែរគាត់ថាយើងត្រូវការយើងមានពេលចឹងណាអាធ្វើហើយយើងមិនមែនហើយណានៅរៀបចំចានឆ្នាំងអារបស់របរដែលយើងធ្វើដូចជាគ្រាន់តែយើងធ្វើទឹកអាល់ម៉ុនពិបាកលាងអឺប្រដាប់គៀបប្រដាប់អីប្រដាប់ត្រងប្រដាប់អីទាំងទៅបើធ្វើតៅហ៊ូវិញក៏ពិបាកត្រងបាក់យកកាយអីចេញអីទាំងទៅហើយបើសិនជាយ៉ាអូអត់ត្រូវរៀងទឹកតប់ច្រើនដែរប៉ុន្តែថាឲ្យពិបាកខ្លាំងហ្មងវាមិនពិបាកទេយើងអាចធ្វើបានព្រោះដើម្បីខ្លួនឯងអញ្ចឹងណាបងប្អូនហើយវាអត់មានការងារណាដែលថាយើងចង់សុខស្រួលយើងចង់តនេដែលចុចទូរស័ព្ទហើយបានរបស់ដែលយើងធ្វើញ៉ាំគឺអត់ទេអញ្ចឹងត្រូវការយើងរៀបចំទុកដាក់ត្រូវការចាត់ចែងធ្វើនេះធ្វើនោះចាំថាវារៀងពិបាកអញ្ចឹងនៅពេលដល់ដំណាក់កាលនេះមិនដឹងថាការប្រានគឺវាមានភាពងាយស្រួលជាងទៅ gym តែ1ម៉ោងហើយរៀងឈឺសាច់ដុំតិចតែសบายសบายតែអាមកនៅធ្វើការរៀបចំនេះបងប្អូនមិនមែនស្រួលទេហើយនៅពេលដែលយើងធ្វើវាលើកទី1គឺទៅពិបាកដូចយ៉ាអូនេះសម្រាប់ខ្ញុំគឺធ្វើវាច្រើនដងហើយអញ្ចឹងគឺវាមានភាពសម្រាប់ងាយស្រួលសម្រាប់ខ្ញុំអញ្ចឹងណាបងប្អូនវីដេអូនេះមិនតែប៉ុណ្ណឹង OK bye bye បងប្អូន។